កញ្ញាកុយអេណាលែងខ្វល់ពីស្តង់ដារនៃសម្រស់ខណៈរកខ្លួនឯងឃើញជាមួយនឹងសម្បុរខ្មៅស្រអែមកញ្ញាកុយអេណាលែងខ្វល់ពីស្តង់ដារនៃសម្រស់ឬក៏ពណ៌សម្បុររបស់ខ្លួនទៀតហើយបន្ទាប់ពីនាងបានរកឃើញអ្វីដែលជាខ្លួនឯងសាជាថ្មីជាមួយសម្បុរស្បែកខ្មៅស្រអែមតារាស្រីដែលធ្លាប់តែមានសម្បុរភ្លឺរលោងស្រស់ស្អាតពេលនេះសម្បុរកុយអេណាប្រែទៅជាខ្មៅរលើបរលោងខុសប្លែកពីមុនដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការងឿងឆ្ងល់ថាសម្បុររបស់នាងពិតឬក៏គ្រាន់តែលាបឡេឬក៏ប្រេងឲ្យខ្មៅបែបនេះកញ្ញាកុយអេណាបានបញ្ជាក់យ៉ាងច្បាស់ថាសម្បុរនាងពិតជាប្រែទៅជាខ្មៅស្រអែមយ៉ាងពិតប្រាកដមែនមិនមែនខ្មៅដោយសារតែលាបឡេឬក៏ប្រេងអ្វីនោះទេនាងពិតជាស្រឡាញ់សម្បុរបែបនេះខ្លាំងណាស់កញ្ញាកុយអេណាមិនខ្លាចនៅក្នុងការបាត់បង់ទីផ្សារការងារបន្ទាប់ពីប្រែសម្បុរទៅជាខ្មៅស្រអែមបែបនេះឡើយផ្ទុយទៅវិញនាងបែរជានិយាយថាពេលនេះនាងរកឃើញខ្លួនឯងហើយនេះជាអ្វីដែលនាងចង់បាននិងស្រឡាញ់ទោះនរណាគិតបែបណានាងមិនខ្វល់ឡើយហើយនាងក៏មិនខ្វល់ពីរឿងអត់ទីផ្សារការងារផ្សេងៗដែរអ្វីត្បិតតែប្រែសម្បុរទៅជាខ្មៅស្រអែមជាងមុនក៏ពិតមែនតែកញ្ញាកុយអេណាពិតជាស្រស់ស្អាតខ្លាំងណាស់ជាមួយនឹងសម្បុរស្បែកបែបថ្មីរបស់ខ្លួននាងនៅតែអះអាងថាទីផ្សារការងាររបស់នាងនៅតែខ្លាំងនិងមមាញឹកច្រើនក្រោយពីចូលឆ្នាំរួចនាងក៏មានគម្រោងការងារធំៗជាច្រើនដែលត្រូវធ្វើជាពិសេសឆាប់ៗខាងមុខនេះនាងនឹងប្រឡូកនៅក្នុងវិស័យដើមម៉ូដដើម្បីពង្រឹងស្នាដៃខ្លួនឲ្យកាន់តែខ្លាំងក្លាឡើងទៅថ្ងៃខាងមុខកញ្ញាកុយអេណានៅតែរក្សាសម្បុរធម្មជាតិរបស់ខ្លួនដោយមិនទៅលាបឡេឬក៏ប្រើប្រាស់ផលិតផលណាមួយឲ្យសនោះទេ។